បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពី AI មួយដែលមានមុខងារសម្រាប់ឲ្យយើងប្រើប្រាស់ឆាតទូទៅដូចជាតាក់ទងនឹងសួរសំណួរតាក់ទងនឹងបង្កើតកូដតាក់ទងនឹងបង្កើតវីដេអូឬបង្កើតរូបភាព AI មួយនេះមានឈ្មោះថា Google Gemini ដើម្បីទទួលបាន Google Gemini Pro អ្នកទាំងអស់គ្នាត្រូវប្រើ mail ដែលមាន @edu សម្រាប់ជនជាតិសហរដ្ឋអាមេរិកអ្នកទាំងអស់គ្នាអាចចុះឈ្មោះបានដើម្បីចូលទៅកាន់Google Gemini បានអ្នកទាំងអស់គ្នាចូលក្នុង Google ចេះហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុច search ពាក្យថា Gemini បន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុច key enter ហើយយើងឃើញ link មួយខាងលើនេះយើងចុចលើវាមកវាចូលទៅដល់ Google Gemini របស់យើងហើយទាំងអស់គ្នាចូលប្រើប្រាស់ទៅនៅក្នុងនេះមុខងាររបស់វា account free ចេះគឺវាមានតែ deep research ហើយនឹងវាមាន Canva តែវាមានមុខងារcreate video ទេដើម្បីបាន account នឹង Pro បានអ្នកទាំងអស់គ្នាគ្រាន់តែចុចឈ្មោះជាមួយនឹង mail edu អញ្ចឹងខ្ញុំបានចុះឈ្មោះរួចហើយខ្ញុំសូមធ្វើការចូលទៅក្នុង account នឹងតែម្ដងបាទនេះគឺជា account Pro សម្រាប់ Google Gemini វាមានមុខងារ video deep research ហើយនឹង Canva ប៊ូតុងវីដេអូនេះគ្រាន់តែខ្ញុំចុចលើវីដេអូហើយវាមានប៊ូតុងពណ៌ខៀវសម្រាប់ select នៅលើប៊ូតុងហ្នឹងយើងគ្រាន់តែផាសនៅ Chrome ដែលយើងបង្កើតវីដេអូឥឡូវខ្ញុំសូមធ្វើការផាសនៅ Chrome របស់ខ្ញុំត្រៀមទុកឲ្យស្រេចបន្ទាប់ពីយើងផាសហើយយើងឃើញថាវាឲ្យយើងរងចាំ3ទៅ5នាទីយើងសូមធ្វើការរងចាំទៅព្រោះថាមុខងារនេះវាអត់មានមុខងារដូច Leonardo Kling AI ឬក៏ Art Floor សម្រាប់ឲ្យយើងកំណត់យកទំហំសម្រាប់ TikTok សម្រាប់ Facebook សម្រាប់ YouTube វាអត់មានមុខងារហ្នឹងទេហើយវាអត់មានកំណត់នាទីឬក៏ចំនួនប្រមាណអីម៉ានវាអត់មានទេគឺវាផលិតមកតម្រូវឲ្យយើងទំហំប៉ុណ្ណាប៉ុណ្ណីអាស្រ័យលើ prompt របស់យើងសរសេរបញ្ជាឲ្យវាបង្កើតបន្ទាប់ពីវាបានដល់ចប់វាបានបង្ហាញវីដេអូមួយហើយវីដេអូនេះយើងឃើញថាវាស្អាតមែនទែនហើយវាមានទាំងសំឡេងសម្រាប់ឲ្យយើងស្រាប់ទៀតអញ្ចឹងវាវា copy Kling ហើយនឹង Leonardo ដែលយើងផលិតជាវីដេអូហើយវាមានសំឡេងអមមកជាមួយក្នុងនេះវាមានសំឡេង effect របស់វាមកស្រាប់អ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ AI មួយនេះនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាតាំងពីដើមរហូតដល់ចប់កុំភ្លេចអ្នកទាំងអស់គ្នាជួយ Subscribe ក៏ដូចជា Like Page របស់ខ្ញុំម្នាក់មួយផងអរគុណច្រើន